ស្សនិកជនជាទីមេត្រីគ្រូបង្វឹកបញ្ចសិលារបស់ប្រទេសឥណ្ឌូនេស៊ីបានបង្ហាញនៅកាយវិការច្រឡោមខំដោយបានបោះក្តារចូលទៅក្នុងសង្វៀនប្រកួតគណៈដែលកីឡាកររបស់លោកបានចាញ់គូប្រជែងម៉ាឡេស៊ីនៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32កាលពីថ្ងៃពុធទី10នៃខែឧសភាកន្លងទៅថ្មីនេះកីឡាករកាដាអាន់ដ្រេរបស់ប្រទេសឥណ្ឌូនេស៊ីហាក់មានប្រៀបទៅលើគូប្រកួតចាប់តាំងពីការប្រកួតបានចាប់ផ្ដើមហើយកំពុងនាំមុខ28ពិន្ទុទល់នឹង19ពិន្ទុប៉ុន្តែគូប្រជែងម៉ាឡេស៊ីកីឡាករមូហាម៉េតម៉ាស៊ូគីបានក្តោបលើឱកាសស្ថានភាពបានមកវិញដោយបានប្រើនៅកណ្ដាប់ដៃវាយខ្លាំងៗជាបន្តបន្ទាប់រហូតដល់កីឡាករម៉ាស៊ូគីនាំមុខនៅក្នុងពិន្ទុ36ទល់នឹង33ពិន្ទុរីឯគ្រូបង្វឹករបស់កីឡាករអាន់ដ្រេក៏បានចាប់ផ្ដើមស្រែកឡូឡាហើយក្រោយមកក៏បានលើក្តារគ្រូបង្វឹកប្រវែង2ម៉ែត្របោះចូលទៅក្នុងសង្វៀនប្រកួតតែម្ដងមិនត្រឹមតែប៉ុណ្ណោះគ្រូបង្វឹករូបនេះបានបញ្ចេញនូវកាយវិការឆ្កាដៃឆ្កាជើងយ៉ាងច្រឡំខាងថែមទៀតផងភ្លាមៗនោះក្រុមការងាររបស់ប្រទេសឥណ្ឌូនេស៊ីបានព្យាយាមមកឃាត់គ្រូបង្វឹករូបនោះផងដែរការប្រកួតនៅមជ្ឈមណ្ឌលសន្និបាតជ្រោយចង្វាក្នុងរាជធានីភ្នំពេញប្រទេសកម្ពុជាត្រូវបានផ្អាកនៅពេលដែលអាជ្ញាកណ្ដាលស្ត្រីចាប់ផ្ដើមស្រែកដាក់គ្រូបង្វឹកនិងរុញគ្រូបង្វឹករូបនោះបន្ទាប់ពីការប៉ះទង្គិចគ្នាអាជ្ញាកណ្ដាលម្នាក់បានផ្ដល់នូវកាតក្រហមដល់គ្រូបង្វឹកហើយឲ្យលោកចាក់ចេញពីបន្ទប់ទស្សនិកជនជាទីមេត្រីទីបំផុតកីឡាករម៉ាឡេស៊ីម៉ាស៊ូគីក៏បន្តធ្វើបានយ៉ាងល្អនៅក្នុងរយៈពេលត្រឹមតែ19វិនាទីដែលនៅសល់ហើយរូគេក៏បានទទួលបាននូវជ័យជំនះជូនជាតិនៅក្នុងលទ្ធផល39ទល់នឹង33នឹងទទួលបាននៅមេដាយមាសខណៈដែលកីឡាករអេនដ្រេវិញទទួលបានត្រឹមតែមេដាយប្រាក់ប៉ុណ្ណោះ